ហ៊ុនហ៊ុនរុនជ្រៅរុនស្អីចឹកគេមានហ៊ុនហ្នឹងនិយាយពាក្យគ្រោកគ្រៀតហ៎និយាយថាម៉េចចង់តែគេហៅរុនណោះហៅម៉េចបាវងាប់ហើយគេនិយាយបាវមកម៉េចជឿអត់តែយើងស្អាតទៅណានេះប្រុសហាក់គេអញ្ជើញបានណាគេបានគេបានចឹងហ្មងចង់អាប្រុសស្អាតម៉េចអាប្រុសអក្រក់ម៉េចក៏មកដែរឲ្យតែយើងយកជើងគេណោះថាយេធីមស្អីស្អាតគេស្អាតសាច់គេសោមកដូចតួក្រេហើយកូនអ្នកមានទៀតហើយយើងមានស្អីក្រហើយស្បែកខ្មៅមុខដូចប្រគួយភពកាយស៊ីប្រហុកស៊ីអករាល់ថ្ងៃហ្នឹងមកតែគេស្លាញ់យើងឯងទោះគេស្លាញ់យើងក៏ក្រុមគ្រួសារគេមិនពេញចិត្តយើងក៏គេមកឲ្យកូនគេមកតាក់ទងមួយយើងអ្នកក្រងដែរទៅចាំផងតែណាថាយកកំមុំមកកើតខ្ញុំអស់កំមុំហ្នឹងបានកើតម៉ាយនេះម៉ាយម៉ាយតនីចែហ្មងអេអ្នកពងមើហ្នឹងរឹកម៉េអត់មេដងមួយមើហើយអាយឡៃអត់មេដងតែអ្នកស្អាតស្អាតជួយអ្នកអាក្រក់ដូចខ្ញុំមកអត់មេដងមួយណាងំមានមនុស្សប្រហែលជា 5% នៅលើផែនដីកើតមកដោយមានប្រហោងតូចមួយនៅលើត្រចៀករបស់ពួកគេហើយនេះគឺជាលក្ខណៈពិសេសមួយដែលមិនមែនមនុស្សធម្មតាសុទ្ធតែកើតមកនាំមកនៅស្នាមមួយនេះទេថ្ងៃចង់និយាយរឿងមួយទាំងអស់គ្នានិយាយរឿងមួយអត់មានប្តីទេហងាយទេមានណាតនីអត់នៅលោកពូអត់មានប្តីសោះខ្ញុំផ្ញើคลิปវីដេអូនេះទៅឲ្យមនុស្សប្រុសមួយចំនួនធម្មតាយើងលេងTikTok យើងតែងតែ edit មុខខ្លះឲ្យខ្លួនឯងមុខខ្លួនឯងស្អាតធម្មតាទៅពេលឃើញខ្លួនឯងស្អាតចឹងមានអារម្មណ៍លេងហីពេលដែលចង់ឃើញខ្លួនឯងសមុខខ្លួនឯងស្អាតចឹងណាដល់ពេលមាន friend មួយចំនួនណាគាត់ add មកខ្ញុំសូមឈ្មោះ Facebook ខ្ញុំក៏ឲ្យឈ្មោះ Facebook ទៅគាត់ហើយពេលគាត់ add មកយើងលក្ខណៈលេងជាមិត្តភក្តិរាប់អានឬក៏លក្ខណៈមិនក៏ដឹងណាប៉ុន្តែគាត់ add មកខ្ញុំនិយាយលេងមកខ្ញុំដល់ពេលនិយាយលេងទៅគាត់ក៏ឆាតមើលមុខតែបងមកខ្ញុំនៅពេលឃើញមុខខ្ញុំមិនក្រៅវាមិនសហើយក៏មិនមុខឡងនៅក្នុង TikTok ហ្នឹងវិញខ្មៅហើយនឹងមិនស្នាមលំមុខតិចក៏ឆាតបញ្ញាខ្ញុំបានមួយថ្ងៃតែខ្ញុំតែមករហូតឆាតក៏មិនដែលឃើញឆាតមកឥឡូវនេះខ្ញុំថតកាមេរ៉ាស៊ីនឲ្យបងប្អូនមើលថាមុខស៊ីនអញ្ចឹងមានស្នាមខ្លះនៅឡងនៅក្នុង TikTok ឯងយល់អត់កុំឲ្យស្លឹងឃើញស្អាតពេកអត់ទីចោតាបងនឹងអត់ទេគោរកវាត្រូវអត់មានលើកមានខ្វះឯណាអីយ៉ាយកលុយរាយឯអូតរាមបងមួយប៉ាបៃមួយដបមួយដបពីរដបបៃFive floors.
ៅលោកអើយមួយខែសក300ចាអូ370ចាសក370ចាតិចចូលវិញមីម៉ៃកូន3សាច់នៅខ្ចីរស់រន់ឡើងតាន់នៅទំនេរអារឿងបណ្ដាការមិនបាច់គិតទេឲ្យតែមាសមាសជួយចិញ្ចឹមកូនអូនថាមកបាញ់ហើឆ្លោយហ្នឹងមកដេញណាមកទេអីបងសំបងណាមកទេអីដេញតើមកទេអីអ្វីដេញអត់ចង់បាទនេះកំមុំអូនចាក់ងាត់ទឹកហេអូចោលបងកំមុំខ្ញុំបានប្តីស្អីខាងស្អែកហើយដេញមកដល់ទោះឡាក់ទៀតមក8 9ហើយចប់ហើយអូយមកស្វងអញអញចូលនេះដល់នេះស្វងអីស្វងហើយមើលអីមានកំមុំនេះម៉ាយណាញៀនកូនហ្នឹងតិចច្រឡំកំមុំឲ្យមើលឲ្យបេះដូងផងហ៎មនុស្សស្រីចាំចំណាំមើលមនុស្សប្រុសចូលចិត្តបំផុតមនុស្សស្រីអាស្ពាក់សិចស៊ីខាច់លើខាច់ក្រោមនិយាយទៅអស់ស៊ីជួយចិត្តមើលតែសង្សារខ្លួនឯងវិញកាអើនេះកាប់កជើងណាស្លៀកខោជើងវែងខោជើងក្លេតបានទៀតអត់ស្លៀកទៀតដឹង